រឿងដ៏គួរឲ្យហួសចិត្តនារីក្រមុំម្នាក់ក្រោយពីដឹងថាបានជ្រុលខ្លួនខូចខ្លួនជាមួយនឹងសង្សាររបស់នាងហើយឆ្លងមេរោគអេតបែកគំនិតដើរតាក់ប្រុសរួមរាក់មិនប្រើស្រោមចម្លងរោគទៅប្រុសជាង320នាក់បាទអញ្ចឹងប្រិមិត្តប្រយ័ត្នប្រយែងមែនទែនរឿងរ៉ាវមួយដ៏សែនរន្ធត់និងតក់ស្លុតចិត្តយ៉ាងខ្លាំងដែលបានកើតឡើងចំពោះនារីម្នាក់ដែលនាងកំពុងតែរស់នៅក្នុងវ័យដ៏ស្រស់ស្អាតពេញក្រមុំអាយុ19ឆ្នាំហើយមានជីវិតដ៏ប្រសើរតែស្មានមិនដល់ថាពេលវេលាកន្លងហួសទៅត្រឹមតែមួយយប់តែប៉ុណ្ណោះក៏បានធ្វើឲ្យនាងត្រូវខូចអនាគតហើយចងកំហឹងដើរសងសឹកប្រុសជាច្រើនអ្នកទៀតឲ្យមកខូចអនាគតជាមួយនឹងនាងដែរនារីដែលខូចចិត្តខកចិត្តខុសខ្លួនដោយបានរៀបរាប់ថាកាលពីថ្ងៃទី22ខែកញ្ញាខ្ញុំបានទៅចូលរួមកម្មវិធីផឹកស៊ីជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំពេលដាក់ជ្រុលបន្តិចក៏ស្រវឹងស្រាប់តែបរោះទើបតែស្គាល់គ្នាបាននាំខ្ញុំមកផ្ទះសំណាក់ស៊ីចុកគ្នាពេលឡើងមើលខោអាវខ្ញុំអស់រលីងបាទពេលក្រោកឡើងមើលខោអាវរបស់ខ្លួនគឺអស់រលីងខ្ញុំសួរថាបងយប់មិញដាក់ស្រោមមកអត់គាត់ថាដាក់ពេលខ្ញុំទៅមើលក្នុងចានបង្គន់ស្រោមដាច់ធ្វើឲ្យខ្ញុំភ័យជាខ្លាំងទី1ខ្លាចមានផ្ទៃពោះទី2ខ្លាចឆ្លងរោគអេតមិនយូរប៉ុន្មានខ្ញុំក៏ទៅពិនិត្យហើយជួបមេរោគអេតធ្វើឲ្យនាងខ្ញុំត្រូវខូចចិត្តខូចថ្លើមជាខ្លាំងខូចអនាគតទាំងវ័យក្មេងដេកចាំតែថ្ងៃស្លាប់តែប៉ុណ្ណោះនាងអាណិតម៉ែបងប្អូនគ្រួសារមិនគួរណាធ្វើឲ្យពួកគាត់អស់សង្ឃឹមនាងចង់សម្លាប់ខ្លួនម្ដងដែរតែអ្វីដែលនឹកស្មានមិនដល់បានធ្វើឲ្យនារីម្នាក់នេះបែកគំនិតចងគំនុំចងកំហឹងសងសឹកនាងគិតថាខ្លួននៅក្មេងហើយស្អាតក៏ទៅធ្វើបាបអាប្រុសណាខិលខូចទៅតាមក្លឹបទាំងកំឡោះនិងអ្នកមានប្រពន្ធក៏ដោយបើគិតមកដល់ពេលនេះអាយុប្រុសបាទមានន័យថាមកដល់ពេលនេះគឺមនុស្សប្រុសដែលត្រូវបានខូចខ្លួនជាមួយនាងដោយឆ្លងមេរោគអេតគឺរហូតទៅដល់324នាក់ហើយដែលឆ្លងនៅមេរោគពីនាងសម្រាប់បរោះឬប្រុសដែលចង់រោគស៊ីខាងក្រៅសូមធ្វើការប្រុងប្រយ័ត្នកើតមេរោគអេតបាទនេះគឺជារឿងមួយដែលធ្វើឲ្យនារីម្នាក់គាត់តក់ស្លុតចិត្តខ្លាំងហើយក៏ធ្វើឲ្យគាត់បែកគំនិតខឹងគុំប្រុសដែលប្រព្រឹត្តនៅអំពើមិនគប្បីចំពោះនាងបាទអញ្ចឹងរឿងនេះគឺមិននៅក្នុងប្រទេសខ្មែរយើងទេគឺនៅក្រៅប្រទេសទេសូមអធិស្ឋានផងដែរហេតុអីបានខ្ញុំលើកយករឿងនេះពីព្រោះថាយើងដឹងហើយមនុស្សប្រុសជាច្រើនត្រូវបានទៅរោគខាងក្រៅបាទទោះបីជាមានប្រពន្ធទោះបីជាមានអីក៏ដោយក៏ទៅរោគខាងក្រៅដែរបាទអញ្ចឹងប្រយ័ត្នប្រយែងណាប្រយ័ត្នយកមេរោគនឹងមកឆ្លងប្រពន្ធកូនដែលគ្នាមិនដឹងអីនៅឯផ្ទះឯងអញ្ចឹងជាចំណុចមួយគួរតែប្រុងប្រយ័ត្នប្រយែងហើយចំពោះនារីក៏ដោយខ្ញុំលើកយកមករឿងនេះគឺដើម្បីសរបញ្ជាក់ទៅដល់យុវជនយុវនារីរបស់ខ្មែរយើងកូនខ្មែរយើងគួរតែគិតគួរឲ្យបានជ្រៅជ្រះមុននឹងប្រកល់ខ្លួនប្រាណឲ្យនរណាម្នាក់មុននឹងយើងទៅផឹកស៊ីកន្លែងណាក៏ដោយក៏យើងត្រូវដឹងឲ្យច្បាស់ថាសភាពការកន្លែងនោះអាចថែរក្សាសុខភាពយើងបានថែរក្សាខ្លួនប្រាណយើងបានអត់ឬក៏គេយកយើងទៅបោកឬក៏អីណាអាហ្នឹងយើងត្រូវគិតពីព្រោះនៅក្នុងស្រុកខ្មែរយើងក៏មានគេបោកអញ្ចឹងច្រើនដែរអ្នកខ្លះបោកយកទៅលក់បាទអ្នកខ្លះទៀតបោកយកទៅរុំភេទអញ្ចឹងទៅអ្នកខ្លះទៀតបោកយកទៅធ្វើការលក់បន្តរុំភេទហើយលក់បន្តអញ្ចឹងទៅបាទអញ្ចឹងគឺជារឿងមួយដែលគួរឲ្យផងប្រយ័ត្នទាំងយុវរណីខ្មែរយើងទាំងយុវវជនអញ្ចឹងនារីខ្មែរយើងគួរតែប្រុងប្រយ័ត្នបាទគួរតែប្រុងប្រយ័ត្នមុននឹងប្រកល់ខ្លួនប្រាណឲ្យនរណាម្នាក់ត្រូវគិតឲ្យបានវែងឆ្ងាយគិតគូឲ្យបានជ្រៅជ្រះកុំឲ្យខូចអនាគតដូចជានារីម្នាក់នេះប្រយ័ត្នប្រយែងឲ្យបានខ្ពស់បំផុតចំពោះបរោះក៏ដោយយើងមានប្រពន្ធកូនហើយយើងគួរតែមានភាពស្មោះស្ម័គ្រមួយនឹងមួយស្រឡាញ់គ្នាមួយនឹងមួយកុំកើតចិត្ត2 3ស្រឡាញ់នារីនេះឬនោះបាទកើតចេញជារឿងតណ្ហាដែលប៉ះចំមនុស្សស្រីដែលគេអត់មានរោគអត់អីប៉ះចំមនុស្សស្រីដែលមានរោគឆ្លងរោគនឹងមកដល់កូនមកដល់ម្ដាយមកដល់ប្រពន្ធខ្លួនទៀតបាទជាចំណុចមួយដែលធ្វើឲ្យ
ខាត់បងច្រើនណាយើងគ្រាន់តែបំរើអារម្មណ៍មកផ្លែតបាទបំរើអារម្មណ៍មកផ្លែតហើយធ្វើឲ្យមានវិបត្តិក្រុមគ្រួសាររបស់យើងវាជារឿងមួយគួរឲ្យសោកស្ដាយខ្លាំងណាបាទគួរឲ្យសោកស្ដាយខ្លាំងណាបានចឹងខ្ញុំគិតថាយុវជនយុវនារីជាពិសេសនារីរីខ្មែរយើងគួរតែយល់កន្លែងហ្នឹងហើយបាទគួរតែយល់បាទចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះតែម្ដងដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel stand up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា